កងនៅដៃខ្ញុំហ្នឹងគេហៅកងលៀតបាទហើយសម្រាប់កងលៀតនេះដែរអាហ្នឹងគឺធ្វើដៃសុទ្ធសាធបើសម្រាប់កន្លែងជាងផ្សេងគាត់រុំគេមានម៉ាស៊ីនគេរុំប៉ុន្តែអាម៉ាស៊ីនហ្នឹងគេរុំមកគេបៀកត្រីតែចុងចុងតិចតិចហ្នឹងបើសម្រាប់ខ្ញុំខ្ញុំអឺពេលដែលយើងធ្វើដៃអញ្ចឹងវារៀងពិបាកដៃវាមិនស្រួលដូចអាម៉ាស៊ីនអីចឹងណាបើមុំអាចនឹងខូចបើម៉ាស៊ីនគេគេរុំមកគេកាត់យកកាត់យកធ្វើកលឹះធ្វើអីហើយបណ្ដោយយើងធ្វើដៃវេទនាហ្មងហ្នឹងហើយមើលទៅមានអីស្ទើរជ័របាទធ្វើដៃយើងញាត់មកដើរវា4កងអីចឹងបើបងប្អូនខ្លះគាត់ពិបាករឿងញាត់ជ័រអីដែរហ្នឹងអាហ្នឹងបើយើងភាគច្រើនគេញាត់2ដើម3ដើមអីចឹងពី2កងអីចឹងពេលខ្ញុំដាក់4កងហើយបើជ័របានតយកជ័ររឹងអីនោះបើជ័រតុនតុនគឺញុកទៅវាមិនកើតទេបាទខូចខ្ទេចកងអស់ហើយចុងក្រោយមានអីនៅមួយកងនេះកពិតដល់ខ្នងទីមួយមកពីជ័រផងហើយមួយទៀតដោយសារយើងញាត់វាម្ដង4កងវាពិបាកចេញមកជើងចម្រោះបដ ாய் មានអានេះកងលៀតដែរតែលៀតនេះចាស់ពីកៅពីហ្នឹងស្ដាទូចទូចធឺកដាយវិននេះកូនក្មេងចេញមកជើងនឹងគ្រប់បដ ாய் ពីជើងគ្រប់ហើយប៉ុណ្ណឹងធ្វើ4 5ថ្ងៃមួយអាទិត្យអីនោះបានហើយប្រហែលកងហើយទុំបានកាត់ហើយ។